សួស្តីលោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងប្រិយមិត្តដែលកំពុងតែបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងល្ងាចថ្ងៃច័ន្ទទី 25/9 ខែធ្នូឆ្នាំ 2014ដែលផ្សាយពីវិទ្យុ VOFM 105.5រាជធានីភ្នំពេញ 102.6 ខេត្តព្រះសីហនុ 88FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបផ្សាយបន្តទៅកាន់វិទ្យុកំសាន្តដែលមានប្រេកង់ 94.5FM រាជធានីភ្នំពេញជួបជាមួយនាងខ្ញុំចែនសុជាតាអ្នកដឹកនាំកម្មវិធីផ្សាយព្រមទាំងសហការីនៃព័ត៌មានទាំងអស់ យើងខ្ញុំរីករាយផ្តល់ជូនលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតចាប់ពីដំបូងមុននឹងជម្រាបជូនពីព័ត៌មានពុស្ដានាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជម្រាបជូនពីមេតិការនៃព័ត៌មានជាមុនសិន មេតិការនៃព័ត៌មានធៀបសំខាន់ៗសម្រាប់ថ្ងៃនេះមានដូចជានាវិភាគនយាយថាការបង្កើតគណៈបកថ្មីនិងជាអធិបតីដល់គណៈបកកណ្ដាលអំណាចនិងបកប្រឆាំងឆ្នាំ2019អាវុធហត្ថលេខធានីបង្ក្រាបបាត់ល្មើសគ្រឿងញៀន 153លើកខាត់ខ្លួន 800 បីនាក់កម្ពុជារៀបចំយុទ្ធសាស្ត្រសំខាន់ៗ 5 សម្រាប់ទាក់ទាញទេសចរចិនងាកមកមេតិការនៃព័ត៌មានអន្តរជាតិវិញម៉ាឡេស៊ីប្រកាសបិទសាលារៀន 1សប្ដាហ៍ដោយសារទឹកជំនន់លោកអូបាម៉ាថាអាហ្
ព័ត៌មានរហ័ស ច្បាស់លាស់ មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ ប្រិមត្តអ្នកស្ដាប់ជាទីមេត្រី ផ្ដើមព័ត៌មានជាតិក្នុងថ្ងៃនេះស្ដីពីចុងឆ្នាំ2014នេះគណៈបក្សសង្គ្រោះជាតិមានរឿងអាសន្នជាច្រើនពាក់ព័ន្ធនឹងគណៈបក្សដែលរួមមានការលើកឡើងអំពីការបែកបាក់ផ្ទៃក្នុងការចោទប្រកាន់អំពើពុករលួយការចេញពីមេដឹកនាំគណៈបក្សជាដើមតើតើនឹងការលើកឡើងនឹងការចោទប្រកាន់ទាំងនេះមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិបានច្រានចោលហើយស្នើឲ្យអ្នកដែលចោទប្រកាន់នឹងលើកឡើងទាំងនោះបង្ហាញភស្តុតាងផងដែរយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នៃពេលបន្តិចទៀតនេះដែលជម្រាបជូនដោយខុនសុភ័ក្រតើតោងទៅនឹងព័ត៌មានខាងលើក្រោយពីបានលេចឮព័ត៌មានថាគណៈបក្សសង្គ្រោះជាតិបែកបាក់ផ្ទៃក្នុងដោយសារតែអំពើពុករលួយកັບកេងលុយរាប់លានដុល្លារតែម្នាក់ឯងរបស់លោកសំរងស៊ីរួចមកបានធ្វើឲ្យប្រជាពលរដ្ឋបញ្ចេញនៅទស្សនៈផ្សេងផ្សេងគ្នាតើតោងទៅនឹងបញ្ហាខាងលើនេះជាបន្តសូមស្ដាប់គុណសម្បូរក្រោយពីគេហទំព័រសារព័ត៌មានវិទ្យុវិយោបានចេញផ្សាយព័ត៌មានអំពីលោកសេរីលក្ខសុភាពសមាជិកគណៈកម្មការនយោបាយនៃគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍រិះគន់គណៈបក្សសង្គ្រោះជាតិថាមានការខ្វែងគំនិតគ្នានឹងបែកបាក់ផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសដោយសារតែអំពើពុករលួយកັບកេងលុយរាប់លានដុល្លារតែម្នាក់ឯងរបស់លោកសំរងស៊ីបន្ទាប់មកក៏មានការបញ្ចេញទស្សនៈយ៉ាងប្រងព្រឹត្តពីប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសហើយក្នុងនោះក៏មានការឌឺដងដាក់គ្នាចំពោះអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនិងអ្នកប្រឆាំងផងដែរប្រជាពលរដ្ឋម្នាក់ឈ្មោះដឹមសុកលែងបានសរសេរបង្ហាញពីចំណាប់អារម្មណ៍ខ្លួនថាខ្ញុំនៅតែគាំទ្រគណៈបក្សសង្គ្រោះជាតិដដែលព្រោះខ្ញុំជឿជាក់លើគណៈបក្សសង្គ្រោះជាតិថាមិនមែនជាអាយ៉ងវៀតណាមនោះទេរីឯលោកភិបភិរៈបានឆ្លើយតបទៅនឹងការលើកឡើងនេះថាលោកថាការគាំទ្រគណៈបក្សសង្គ្រោះជាតិព្រោះតែគាត់ជាខ្មែរមិនមែនយួនអញ្ចឹងមានន័យថាគណៈបក្សផ្សេងៗទៀតសុទ្ធតែយួនមែនទេចំណែកឯប្រជាពលរដ្ឋម្នាក់ទៀតឈ្មោះអ៊ំកឹមម៉ារីនបានលើកឡើងថានេះជាយុទ្ធសាស្ត្រចាស់កម្រិតរបស់គណៈបក្សប្រជាជនកម្ពុជាដែលធ្លាប់ធ្វើតាំងពីយូរមកហើយទិញបំបែកបំបាក់ផ្ទៃក្នុងជាយុទ្ធសាស្ត្រខ្ញុំគ្មានអើពើនឹងយកចិត្តទុកដាក់នោះទេចំណែកឯប្រជាពលរដ្ឋម្នាក់ទៀតឈ្មោះស៊ីមសែមបានបញ្ចេញទស្សនៈថាចរិតនយោបាយទុនជ្រៀតត្រូវបានលាតត្រដាងដោយភ្នែកទទេការបំបែកបំបាក់បាក់ទូចទូចជាយុទ្ធសាស្ត្រចាញ់ចាញ់បន្ទាប់មកត្រូវបានគេទិញឬជួលទៅបម្រើយូរដដែលៗចុងក្រោយអ្នកចាញ់ពិតប្រាកដគឺខ្មែរមិនមែនបកប្រឆាំងណាមួយនោះឡើយការបញ្ចេញទស្សនៈរបស់ប្រជាពលរដ្ឋបែបនេះកើតឡើងក្រោយពីលោកស្រីលក្ខសុភាពសមាជិកគណៈកម្មការនយោបាយនៃគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ប្រាប់អ្នកសារព័ត៌មាននៅក្នុងកិច្ចប្រជុំជាមួយនឹងបណ្ដាញសង្គមរបស់លោកកែមលីកាលពីថ្ងៃទី27ខែធ្នូកន្លងមកនេះលោកសំរងស៊ីបានថ្លែងថាការផ្លាស់ប្តូរនៅកម្ពុជានៅថ្ងៃអនាគតនឹងយកគំរូតាមអតីតមេដឹកនាំអាហ្វ្រិកខាងត្បូងលោកណេនសុនមែនដេឡាដែលធ្វើឡើងដោយសន្តិវិធីមិនមានការស្អប់ខ្ពើមគ្នានិងអាចធ្វើការជាមួយគ្នាបន្តទៀតនៅពេលដែលបកប្រឆាំងឆ្នះឆ្នោតការថ្លែងបែបនេះរបស់លោកសំរងស៊ីបានធ្វើឡើងនៅក្នុងកិច្ចប្រជុំជាមួយនឹងសកម្មជនគណបក្សសង្គ្រោះជាតិនៅប្រទេសបារាំងកាលពីថ្ងៃទី27ខែធ្នូទន្ទឹមនឹងនេះលោកសំរងស៊ីបានបន្តថាកម្ពុជាមិនអាចធ្វើតាមសេរីនិងលេខ B បានទេហើយដើម្បីឈានទៅរកការសម្រេចគោលដៅនេះសង្គ្រោះជាតិត្រូវតែរួបរមគ្នាបើមិនរួបរមគ្នាទេនោះនឹងមិនអាចសម្រេចគោលដៅបានឡើយតែទៅធ្វើបាតកម្មបកលតបកាលពីឲ្យច្បាស់គ្នាដូចនៅសៀរីអាចសម្រេចបានទេទៅថាអត់បានទេបើថុយប្រធានណាគំរូរបស់យើងឥឡូវនេះមួយទីឲ្យស្រីគឺគំរូលោកណេសុនមាន់ដេឡានៅប្រទេសអាហ្វ្រិកខាងក្រោម
hồn chúng ta sẽ phát ra xa ai con ta cũng nứt cho ạ tốt cả năng và chắc khóc cũng sai được bọc vật cũng đắm cả tệ bọc vật cứ nâng lùi được lưng hay đặt được bọn to hay như ta nứt dụng tệ sân bằng đất vậy ông có thể chia sẻ bạn hơn cùng bốn nhé chẳng như là đau thân nó cũng bất lợi cho năm ấy thì như mình đố á nhưng mà mình đố trước những năm kia thì chia sẻ rồi đi cầu môi chẳng chạy cầu môi bạch hát chạy hai trò thấp à nó cứ chuyện như là gì chẳng hạn là nạp bạc sau khi chiến á viên chiến mà đó là nạp ca nó bị rơi ra thành viên rồi khoát rồi bắt tiền nó bị bọt bọt và đáng là chua tệ bọt tại là rồi bọt cũng chỉ chút nào như sở thang ca nơi tổng nhiễm lấy được trên đá mà đó chút nào và đó là rồi bọt này hay là bọt nó cứ đố chắc lên chỉ một giờ mình nên như khơi sóng cung đô để chạy ăn luôn một bích lên cứ chắc đá đô không chạy gì chạy dế nó từng định dế từng đốt dế hay đô chỉ vóc bạch hoa vóc bạch hoa cắt từng bạc nghĩa tới chia vóc bạch hoa xong tình nghĩa thì tôi lấy lên một cây được rồi mình bấy nghĩa cắt từng bạc nghĩa miền này thì dê nghĩa xong tình nghĩa và đang từ chưa được trả lời chẳng hạn như chúng ta định đến xuống bán kia đi bằng cách phát đồ tăng nóc của đất mong ta như thế phát đồ tăng hoặc là khóa của tiêu kia bằng nhiều hay là ca nghiên định đặt phát trong tiêu chiếc bán tư nữ thứ ba chẳng rạch được tự sự tham bán điện rõ bán nhận bởi nhất có các bài giác thế đó mình nghi bán chẳng rạch môi trường đất à vậy thì nghi bán chẳng rạch tổ bằng nhiều tí mùi ca thì nghĩ tham bọc sao được rồi lọ chứ được sống thật mà rơi kia đấy thì chắc ai mà rơi bạn là o mà rơi mình ba hết rồi à vậy thì do một bàn nạn nạn thì nó cho tích và đá và đá được lúc này đang tập nằm ăn đắp rác sang lực lắc rồi bao lục xăm rằng si prathin cái nẹp sang crochet thay nẹp nong bị thi chụp chấm sạc mà chấm nơi prathin barang bỏ viên trên mục bị chụp khai on trạng chiết ví dụ fm ในท้ายตีสามสับขายธนูนี้ประสัพเพียหนึ่งบรรทออสมัยประชุมเป็นอังเลิกตีประมวยประสัพเพียนิติการตีใบใดปีกาปีนัดหนึ่งเอาโยบ้านเลิกสกัดในเพียงฉบับจราจรเพลโกกรามอัธปริเพียบโลกสายชมอนุประเทศตีมวยในประสัพเพียนี่บยงตามสกัดในจุนดำนักระบบประสัพเพียจอท้ายตีมาภัยประบุนขายธนูบรรทออปีเมียนการเล็กแจ้งในกลุ่มร่องการบังการกันเนี่ยปะทำไมระบบโลกส่วนเสรีรัฐาดังการบังการบันดังสังคมระบบโลกแกมไลหรือมอกบานเฟอร์ไอเนติเพียนในโยบายกัมพูชียื้อเคลื่อนสระเดียงขณีท้าการบังการกันเนี่ยปะทำไมในขนมอัสนะนี้คือประดอพอจำแนงจราดาวประจีปรสขนมการิกต์ให้กระเจาะอติปลกันเนี่ยปะการอำนาจดังปะประช่างผ่องได้จีบรรทออสมสับก้นสมบูรณ์กลอยเปียนกันเนี่ยปะในโยบายทำไมชมูทากันเนี่ยปะอำนาจทำไมได้บังการล้างได้โลกส่วนเสรีรัฐาครูหนึ่งจอบัญชีจีพลอยการในกระทรวงมหาดไทยในดามคายมกราชนำปีปอนอปรามขมกหนึ่งการบังการบันไดถึงกุ้มได้บังการล้างในโลกแกมไลการปีเป็ดไม่ในรุ่งมกทว่าในวิพีนอยู่ใบในการบัญชีอยู่เคยสำเดียงคณีขนมนุหลุกยองเป้ในวิพีภายในบัญชีสานอยู่ใบในสกอวิเชลัยแคมระบานโยเคยท้าการบังการปะทำไมนี่วิอาจิการบังการปะสันดาวสำหรับปะดามินสับหายวิ่งก็จะอัตโพลตัดดอกการความทรมได้ปะดามินสับผ่องได้ตรังนี้ยื่นคลอบบานเคยขนมหัวสักบางยื่นท่าขนาดปะโยบายแต่เมียนสระตายแต่บานเมียนขณะปะสันดาวตัวคลุนจังขณะปะสันดาวนั่งตายแต่เจ้าอธิปุโรดาวสังคมโยบายคำขี้นั่งยืนตัวสกอร์จังไล่ยาขณะปะแต่นั่งบังการล้างดอยส่วนไรจัดทานนั่งบันไดสังคมบางยังทางของม้าสักทีเมียนอธิปุโรดาวขณะปะปีติดนั่งหายแต่ตอนแต่นั่งปัญหาคังลือลูกเสรีจีวันนั้นเนี่ยเป็นเพียบในวิจิตรสันยุบายขนมปฏิกรรมจีบานเมียนประสาทาการบังการปะทำไมนี่วิอาช่วยประจีบรถอาจจะตัวบ้านจำแนกดังจราอ้นปีละทิประจีตปไตยการในปัจจัยขณะปะปีนี้คือถ้าอันนี้จะการปัจจัยการตระหนี่ปิจารณาปิจีบรถปีโบธาปิจีบรถเมียนกตาปกติการเจอจะบอชนาจเรื่องเนี่ยหนักนอนเราหายมนต์หนังเจริญรักเจริญโชว์เลโกกะไอโชว์เลโกกะบานสำเร็จติ่งตัวในขณะปัจจัยจูนหรือมวยก่อกระสังยาในขณะปัจจัยมวยหรือก่อมือตามปกติและกันละหรือมวยตามกาบติดสาวหรือบอกขณะปัจจัยมวยเนี่ยมวยอันนี้คือทัดเธออย่างนั้นไอปิจิปุระคลายแต่ปิจิปุระได้แต่ด้วยข้อเสนอเกิดเลือดสนาส่วนไอเพราะนาปทองอันนั้นจะแก้ละอ
chấm nay lục đu rập bớt bận đất thay vị trí sang nội bay nơi cam vị trí vĩnh bàn lực làng thá ca bằng ca bạ thay ní cứ chia nội bay đầm bay bầm bách bầm bạ trong thực tế khuyên tha pratica thay pratica bá nâng cho mua chấm bộ bạ ní tu bay chuyển miên ca cho phật can khắp bát chia đây cả đó chân dương mơ nên nghe ca cả lòng màu chấm bộ bạ can nằm nè cứ miên nên nghe ca nội bay mũi cái ao chua than nội bay defeat chẳng biết tham nội bài đi phịch nấy dương dây dây ra khmer màu vén tha bầm bay bầm bát tục ai cáo bồng rú bồng rúm nâng bằng cả mày việt tan tại cao miên được không phải tất cả được không sủng cung khmer dương không được giặc bề của lòng mơ sự tham ca nội bài trong cõi nơi bờ tây cam chiêu bài chấm bón thời ban kịch chập rầm khắng cứ ca bằng cả cái nạp bạn nội bài nâng mình đang sủng cung hai ca bằng cách bằng đánh sân cung mùi ní, trời bàn kia chạp bà rộng thà nâng khai từ chìa kỳ nạp bạc nửa bê khả mốc phong đài. Bà sân chìa bạc nâng bằng đánh sân cung tăng bê cắt láng, ta sẽ thàn ca nửa dụ bài được nông bà tây cam bà chìa, nâng khai chìa giang ná nửa bê khả mốc. Chắc bịt ngay tì xám sắp khai thân đất ngay tì buôn khai mạc rách năm bì bọn đập rắm, Campuchia nâng cho trạch đạt đạp bày ông xa xê. Cả cho trạch ní cư bần đá một bì chân rong xâm bịt khắp hồn nâng bằng cán ở tì bôl một lờ bởi trên trạch Campuchia. Ní bà dông tam sẽ gây chôn bọn đầm miên rồi bọc xuống thôn tiền tức nâng ở tổ nây dũng, cho ngay tì mà phê bằng bấy khai thân rì cả bọn đầm miên lùm ách đòi sao phôn bì hà. Chỉ thông mây mà đoàn tiết Campuchia nâng cho trở trẻ vì thằng ngày tỷ 3 sắp khai thân ú đó thằng ngày tỷ 4 khai mẹ cả ra trên năm bí bón đọc rằm. Cả cho trở trẻ cư bần đà mọc bì chờ lông xong biệt khắp bố nâng bóng cát ẩn tử bôl mọc bà rì chìa nà chạc Campuchia. Nị bà dương tam sẽ đầy chun bò đồ miến rồi bọc rồi xuống thôn thiên tức nâng ủ tổ nữ dũng cho thằng ngày tỷ 17 khai thân ú. Dương tam sẽ đầy chun bò đồ miến rồi đá ban bằng 2 tháng nực khai ủ đô mình cháy bà nắng, bồ sát bắt đầm bóng bằng tiên mình chơi xìm riêng cầm phong thốm thơ bồn khám mũm cầm phong chám cổ chế bởi viên xoài riêng nâng rệt nếp nụm bình mình xây tòa nạp hiếp cho trở chế bì mập hệ bàm bí tơ mập hệ bàm bồn ông xa xê. Đói lại nơi khai tà kéo gọt con bà xây hà nụ cầm bốt nâng khai kép mình xây tòa nạp hiếp cho trở chế bì mập hệ mũi tơ mập hệ bầy ông xa xê. Tình tâm nâng ảnh ca sạch thiết cho trạch trẻ ní, luộc chăn dột tha trên nệ nôm biếc ra xuống thôn thiên tức nâng ô tô nữ dũng, thay lãnh bạp vị trí vô nơi thang ngay tìm mập hệ bạm buôn khai thân nụ nị thá, bà chìa bố rốt trời miền ca prong bạch dắt trong phố sô cập hiếp, chìa bì xe cư vỉa rẽ con tốp đại cầm phung cho chướng tam sai bần tuột prong đánh Campuchia thầy. Bần thaym lửa ní luộc bạch bình trẻ thá sá xóm ai bà chìa bố rốt nơi tam chun nợ bót prong bạch dắt trong phố ạ kì phây phong đài. ដើម្បីកម្ដៅឬយើងហៅថាអង្គភ្លើងតែតែនិយមអង្គភ្លើងអញ្ចឹងទេនៅក្នុងការប្រើប្រាស់ភ្លើងដៅឬក៏អង្គភ្លើងនេះគឺថាសុំមេត្តាប្រុងប្រយ័ត្នធ្វើយ៉ាងណាកុំឲ្យការប្រើប្រាស់ភ្លើងកម្ដៅខ្លួនប្រាណនេះខ្លាយទៅជាពិភពគួររំលឹកដែរថាការពិសប្បដាទី1នឹងសប្បដាទី2នៃខែធ្នូកម្ពុជាបានចុះត្រជាក់ម្ដងរួចទៅហើយហើយការចុះត្រជាក់នេះនឹងអាចអូសបន្លាយដល់ខែកុម្ភៈឆ្នាំ2015 ក៏បំណងនៃការតវ៉ាគឺដើម្បីសុំការជួយអន្តរាគមន៍ពីសាលាខេត្តក្នុងទំនាស់ដីចំការរបស់ពួកគាត់ជាមួយនឹងក្រុមហ៊ុន CYL Investment Co. Ltd ថ្លែងប្រាប់វិទ្យុវិយោនាថ្ងៃទី28ខែធ្នូលោករេតកសាងដែលតំណាងប្រជាពលរដ្ឋ130បានលើកដឹងថាក្រុមហ៊ុននេះបានបោះបង្គោលយកដីប្រជាពលរដ្ឋប្រមាណ180ហិកតាដែលកំពុងដាំដំណាំ ផលប៉ះពាល់វាជុំវិញភ្នំនោះវា180ហិកតាផលប៉ះពាល់លើជីវរិទ្ធវា160ទំពើគ្រួសារបាទចុះបងពេលដែលបងឡើងទៅព្រឹកមិញហ្នឹងសាលាខេត្តមានចេញមកយករឺមួយឲ្យគាត់បានសន្យាថាជួយអន្តរាគមន៍បងយ៉ាងណាខ្លះដែរជាលទ្ធផលហ៎បងជាលទ្ធផលនោះគេនិយាយថាគេនឹងជួយដោះស្រាយទេអត់មានការជាផតាងឲ្យជីវរិទ្ធមានទំនុកចិត្តឲ្យទុកចិត្តលើអភិបាលខេត្តទេណារីកាទៅតាម ស្រុកតាមភូមិអយយើងទេគេនឹងមានការដោះស្រាយហ្នឹងតែប្រជាជនអត់មានទំនុកចិត្តលើការដោះស្រាយនោះទេដោយសារអត់មានការលិខិតបញ្ជាក់ត្រឹមត្រូវថានឹងអនុម័តឲ្យមានការទុកចិត្តណា
bạn chưa bong bà sân chỉ là tập hoa này ca to và bà bong bà chơi ta bong đừng cua phơi dạng đôi đây thì đã đầm bay tìm tia đây trong ca bà bong một mình tên đăng đê nó bên ấy thì rất cầm phung tại bị chung khnì tên là chăm mưa ta là tập hoa để tha tham bị bao khét kia đừng miền nó sai oi bà sân đừng ăn miền nó sai oi oi chịu liệt thế chịu rất đừng miền ca to và đăng chịu to từ tiệt លោកអ្នកនាងទៅនឹងបានស្ដាប់ប្រសាសន៍របស់លោករេកកសាលអ្នកតំណាងប្រជាពលរដ្ឋ100%ខ្លែងប្រាប់វិទ្យុវិយោនាថ្ងៃទី28ប្រហែ9ខែធ្នូនេះស្ដីពីប្រជាពលរដ្ឋ100%គ្រួសារនៅក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យតវ៉ានៅមុខសាលាខេត្តដែលសាកសួរដោយសុផាន់វិហាចៅអគុណវិហាដែលបានសម្រួលបច្ចកទេសនៃសម្លេងនេះយើងក្រឡេកមកចាប់អារម្មណ៍ទៅលើករណីបង្ក្រាបគ្រឿងញៀនក្នុងឆ្នាំ2014វិញក្នុងឆ្នាំ2014កំឡុងរ
ពីថ្ងៃទី16ខែធ្នូឆ្នាំ2014កម្លាំងរាជអាវុធហត្ថការិយាល័យប្រឆាំងគ្រឿងញៀនអរិទ្ធនីភ្នំពេញបានសហការជាមួយនឹងអាវុធហត្ថតាមបណ្ដាខណ្ឌទាំងអស់ចូលស្រាវជ្រាវនិងបង្ក្រាបបានចំនួន156លើកនិងឃាត់ខ្លួនជនសង្ស័យជាបន្តបន្ទាប់ចំនួន508នាក់ពីបទពាក់ព័ន្ធគ្រឿងញៀននិងប្រើប្រាស់គ្រឿងញៀន លោកប៉ាន់សុភិបនាយកការិយាល័យប្រជាជនគ្រឿងញៀនកងរាជអាវុធហត្ថអរិទ្ធនីបានបញ្ជាក់ការពីថ្ងៃទី20 7ខែធ្នូថាជនសង្ស័យទាំង608នាក់ក្នុងនោះមានស្រី53នាក់ត្រូវបានកម្លាំងការិយាល័យជំនាញសហការតាមបណ្ដាខណ្ឌចាប់ខ្លួនពេលដែលកំពុងធ្វើសកម្មភាពល្មើសច្បាប់តាមផ្ទះជួលផ្ទះសំណាក់ក្លឹបកំសាន្តសបៃនានានិងតាមភូមិសាស្ត្របណ្ដាខណ្ឌផ្សេងៗពិសេសនៅម្ដុំស្ទឹងមានជ័យនិងម្ដុំទួលមុខពេទ្យលោកសង លោកនាយកការិយាល័យរូបនេះបានបញ្ជាក់ទៀតថាក្នុងការឃាត់ខ្លួនជនសង្ស័យទាំង608នាក់នេះសមត្ថកិច្ចដកហូតបាននៅវត្ថុតាងរួមមានថ្នាំញៀនចំនួន565កញ្ចប់តូចអាភៀនមួយដុំជញ្ជីងថ្លឹងថ្នាំញៀនចំនួន26គ្រឿងម៉ូតូ73គ្រឿងទូរស័ព្ទដៃចំនួន233ប្រាក់រៀលចំនួន4លាន83សែន7ម៉ឺន7៥៦០រៀលប្រាក់ដុល្លារចំនួន2,387ដុល្លារលុយចិនចំនួន100យន លុយថៃចំនួន100បាតលុយវៀតណាមចំនួន1លាន1សែនដុងអាវុធអាកា51មួយដើមគ្រាប់4គ្រាប់អាវុធអាកា51មួយដើមគ្រាប់4គ្រាប់កំភ្លើងជាប់2ដើមរួមនឹងសម្ភារៈមួយចំនួនទៀតគូបញ្ជាក់ផងដែរថាក្រោយពីការឃាត់ខ្លួននៅជនសង្ស័យទាំង608នាក់នេះមានមួយចំនួនត្រូវបានកងកម្លាំងរាជអាវុធហត្ថបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់និងមួយចំនួនទៀតត្រូវបានបញ្ជូនទៅក្រុមគ្រួសារវិញបន្ទាប់ពីទទួលបានការអប់រំចាយើងបន្តទៅណាឆ្ងា
ដែលមានចំនួនភ្ញៀវទេសចរប្រទេសចិនអាចមកទស្សនាកំសាន្តនៅក្នុងប្រទេសកម្ពុជាខណៈបច្ចុប្បន្ននេះអ្នកទេសចរចិនមកទស្សនាប្រទេសកម្ពុជានៅមានកម្រិតតិចតួចនៅឡើយនេះបើតាមការអ័យដឹងពីរដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាជាបន្តសូមស្ដាប់ខុនសុភ័ក្រ រដ្ឋមន្ត្រីក្រសួងទេសចរលោកថងខុនបានដឹងនៅក្នុងពិធីចុះហត្ថលេខាលើសារណៈយកយល់គ្នាស្ដីអំពីកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រលើវិស័យទេសចរវិងក្រសួងទេសចរកម្ពុជានិងក្រុមហ៊ុនទីភ្នាក់ងារទេសចរចិននៅព្រឹកថ្ងៃទី28កន្លងទៅនេះភ្ញៀវទេសចរចិនបានមកទស្សនាប្រទេសកម្ពុជាចំនួន4,601,065នាក់ហើយរយៈពេលដប់ខែដើមឆ្នាំ2014នេះភ្ញៀវទេសចរចិនមកទស្សនាប្រទេសកម្ពុជាមានចំនួន4,505,400 465នាក់យ៉ាងណាក៏ដោយបើទោះបីជាចំនួនភ្ញៀវទេសចរចិនមកទស្សនាកម្សាន្តនៅក្នុងប្រទេសកម្ពុជាមានចំនួនកើនឡើងជាបន្តបន្ទាប់ក៏ដោយក៏ចំនួននេះនៅមានកម្រិតតិចតួចនៅឡើយបើប្រៀបធៀបទៅនឹងចំនួនទេសចរចិនដែលធ្វើដំណើរទៅក្រៅប្រទេសនៅក្នុងឆ្នាំ2013ដែលមានចំនួនយ៉ាងតិច100លាននាក់នេះបើតាមការឲ្យដឹងពីលោករដ្ឋមន្ត្រីក្រសួងទេសចរថងខុនដដែល ដើម្បីទាក់ទាញភ្ញៀវទេសចរចិនឲ្យមកទស្សនាកម្សាន្តនៅក្នុងប្រទេសកម្ពុជានោះក្រសួងទេសចរបានរៀបចំយុទ្ធសាស្ត្រសំខាន់ចំនួន 5 ដែលរួមមានទី 1 បង្កើនភាពទាក់ទាញភ្ញៀវទេសចរចិនដែលមានជីវភាពកម្រិតមធ្យមខណៈនៅឆ្នាំ 2012 ប្រមាណជា 2/3 នៃប្រជាជនចិនដែលរស់នៅទីក្រុងមានកម្រិតជីវភាពស្ថិតនៅក្នុងកម្រិតមធ្យមហើយចំនួននេះអាចនឹងកើនឡើងដល់ប្រមាណជា 630 លាននាក់នៅក្នុងឆ្នាំ 2022 ខាងមុខ ទី 2 ខិតខំធ្វើពិពិធកម្មនិងបង្កើនផលិតផលទេសចរវប្បធម៌បេតិកភណ្ឌទេសចរទីក្រុងហាងលក់វត្ថុអនុស្សាវរីយ៍សូភីងមលជាដើមទី 3 ពង្រឹងកម្ពុជាជាគោលដៅវិនិយោគសម្រាប់អ្នកវិនិយោគចិនសម្ដៅចំនួនចាក់ទីប្រភេទទេសចរធុរកិច្ចមកកម្ពុជាឲ្យកាន់តែច្រើនថែមទៀតខណៈដែលវិនិយោគចិនបាននឹងកំពុងតែឈរនៅលំដាប់ទី 1 នៅក្នុងប្រទេសកម្ពុជាទី 4 ពង្រឹងកម្ពុជាជាគោលដៅទេសចរលំដាប់ខ្ពស់សម្រាប់ទីផ្សារចិនខណៈដែលការរីកលូតលាស់នៃសេដ្ឋកិច្ចចិនបានធ្វើឲ្យប្រទេសនេះមានមហាសេដ្ឋីប្រមាណជា 1,000,000 នាក់
nâng tí prám mong kán tâm nô chết kích xa vật bạc cá chìm mùi nâng vật bạc cá rừng tí sô chôn nê vật tí tăng pí bí xa vật bạc cá tí sô chân mộc lưu tí xa tí sô Campuchia. Chà chìa bánh tó nên khi nhóm xông bật bánh chấp nơi bỏ đầm miễn chết khăn lưu nghịch nít đầy pí nơi khăn bí thị trông chăm sạc có khăn mục nít xa là địch nịp nông bênh nâng rật bánh tăng bánh hà xoắn tế sốc xoắn đập thân ốp nằm bây thế nên nơi xa vật tập hiếp bật chìa bỏ rốt khăn nạ càng vị thịp xanh xếng nâng trái riêng chăm thôi làng chìa bánh tó xông đập than rẽ xmầy. สลาเรียกทีนีพนมปิ้งนั่งรถบรรทุกปัญหาสันติสุขสันดับถนอมจวนประกีบรถในครองอากาศบนช่องชามสกอร์ในเปคังหมกนี้บาตามกาบัญชีในครองเกิดประจมบรรทอนมุ้ยระบาสลาเรียกทีนีพนมปิ้งในทั้งไงตีมาภัยประบุนขายถนนนี้สลาเรียกทีนีพนมปิ้งนั่งเรียบจำการปฏิทินฉลองชามสกอร์ปีปอนดับรัมในทั้งไงตีสามสมุยพนุขังหมกการเรียบจำการปฏิทินนี้จิกาบังไฮเอาเตสิจโจโจร่วมสบายดีกรีนั่งดำใบจิกาเลือกกัมพูวิสัยเตสิจโจในการปฏิทิน จำปูกาจำนายทวิกาในขนมกัมพูชีนี้จิการวมจำนายกระบอกกระซูงเตสิจอสลาเรียกทนีพนมปิ้งสถานีตุรุตุบายวนหนึ่งทนีเกียร์ขนมซอกมวยผ่องได้รถเลขาธิการกระซูงเตสิจอบานเอาอย่างยาเธอมูรุทันช่วยสำรวจเลจราจอขณะได้เมียนกัมพูชีทมทมในพนมปิ้งแต่งแต่เมียนกาเกาะเสจราจอจิคลัง จำนายกายมาชะมาดูกับเปิดวิ้งเนื่องมันตอนดังในลายเต้ถาตามเมียนจำนวนกองซอนเตซอกจำนวนประมาณนูบาตามการสังเกตเคืองแท้เรียงรอเปเมียนพิธีบนทมทมในขนมเรียกเทนีพนมปิ้งมันตรายญาท่อแต่งแต่เรียบเจ้าการเดชาซอนเตซอกสวัสดิ์ตะพิวกปัวดามใบกาเปียประเกียบเปิดรถได้เมกโจรุ่งขนมกรรมวิธีนู จำเรื่องในการตู้ต้อนในการยบัตรระบบกรมหุ่นอีซีคอมไอ้เรื่องนี้การตู้ต้อนในการยบัตรจมูกในกรมหุ่นอีซีคอมการแต่งยีสรูปมังผดกรมหุ่นอีซีคอมมีจุดเริ่มจีจานสำหรับดอกเนี้ยหนึ่งกรมหุ่นระบบเนี้ยทัวร์การเชื้อเรื่องลูกเนี้ยไอ้ทัวร์การเชื้อเรื่องบอกประตามระยะตู้รูปสับไหลหรือตามระยะอีคาเฟ่หรือป้อมจีไซประหรือตีตั้งเตรียมประบบยืนนำมวยกบาลหรือขนมรีจันนิพนธ์ปิ้งหรือปุ้นกลายเตี้ยตู้เต้าประติสำหรับป้อนมีนบนแถมสมโจทย์ในการเกี่ยห
lần đập cuối nơi Campuchia. ព័ត៌មានអន្តរជាតិប្រិមត្តអ្នកស្ដាប់ជាទីមេត្រីផ្ដាំព័ត៌មានអន្តរជាតិនៅលេខនេះស្ដីពីក្រសួងអប់រំម៉ាឡេស៊ីបានប្រកាសថាឆ្នាំសិក្សា2015នេះនឹងពន្យាពេលចូលរៀន1សប្តាហ៍ការពន្យាពេលនេះគឺដោយសារតែទឹកជំនន់បានវាយលុកសាលារៀនធ្វើឲ្យសិស្សនិងគ្រូបង្រៀនពិបាកធ្វើដំណើរម្យ៉ាងទៀតឪពុកម្ដាយសិស្សមួយភាគធំកំពុងជម្លៀសខ្លួនទៅរកតំបន់មានសុវត្ថិភាពដើម្បីជៀសផុតពីគ្រោះទឹកជំនន់នេះជាបន្ត
ដោយសារតែមានការប្រកាសពីសាធារណៈថាឆ្នាំសិក្សាឆ្នាំ2015នេះនឹងត្រូវពន្យាពេលមួយសប្ដាហ៍ទៀតទើបចូលរៀនវិញមូលហេតុគឺដោយសារតែសិស្សនិងគ្រូបង្រៀនពិបាកធ្វើដំណើរមកសាលារៀនហើយណាមួយសាលារៀនមួយចំនួនបានលើកចិត្តពាក់កណ្ដាលអាគារទៀតម្យ៉ាងទៀតឪពុកម្ដាយសិស្សរួមទាំងគ្រូបង្រៀនផងនោះ បានចម្លើយខ្លួនចេញពីតំបន់ទឹកចំនួនជន់លិចទៅតំបន់ផ្សេងដើម្បីជាផ្ត់គ្រោះមហន្តរាយទឹកចំនួននេះកន្លងមកប្រជាជនម៉ាឡេស៊ីជាច្រើនម៉ឺននាក់បង្ខំខ្លួនចាកចេញពីលំនៅឋានស្ថិតនៅក្នុងរដ្ឋ៣នៃប្រទេសម៉ាឡេស៊ីទៅរកកន្លែងមានសុវត្ថិភាពតាក់ទងទៅនឹងបញ្ហានេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីប្រាសាក់បានសន្យាថាលោកនឹងជួយឧបត្ថម្ភប្រជាជនម៉ាឡេស៊ីដែលទទួលរងគ្រោះទឹកចំនួននេះចំន
ងជួយថវិកាបន្ថែមទៀតដើម្បីជួសជុលហេដ្ឋារចនាសម្ព័ន្ធដែលទទួលរងការខូចខាតទាំងអស់ដូចជាសាលារៀនជាដើមការប្រកាសបែបនេះបន្ទាប់ពីលោកណាជីបរ៉ាសាក់ត្រឡប់មកពីវិសមកម្មនៅអាមេរិកគូបញ្ជាក់ផងដែរថាទឹកចំនួននៅម៉ាឡេស៊ីបច្ចុប្បន្នកំពុងលុកលុយចូលក្នុងរដ្ឋចំនួន8ហើយនៅទូទាំងប្រទេសដែលលោកអ្នកស្លាប់ដោយសារទឹកចំនួននេះមិនទាន់មានរបាយការណ៍ណាបញ្ជាក់នៅឡើយទេយើងមកចាប់អារម្មណ៍ទៅលើប្រទេសអាហ្វហ្គានីស្ថានវិញនិយាយនៅក្នុងសេចក្តីថ្លែងការណ៍លោកបារ៉ាអូបាម៉ាបានបញ្ជាក់ថាប្រទេសអាហ្វហ្គានីស្ថាននៅតែជាប្រទេសមានគ្រោះថ្នាក់ដដែលត្បិតសម្ព័ន្ធកងទ័ពអន្តរជាតិដែលដឹកនាំដោយអាមេរិកដើម្បីប្រឆាំងក្រុមភេរវករបានបញ្ចប់បេសកកម្មរយៈពេល13ឆ្នាំក្នុងប្រទេសអាហ្វហ្គានីស្ថានក្តីប៉ុន្តែវត្តមានកងទ័ពអន្តរជាតិនៅតែមានក្នុងប្រទេសមួយនេះដើម្បីជួយរក្សាសន្តិសុខជាបន្តសូមស្ដាប់ព័ត៌មានលម្អិតដោយពេញផែងប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានប្រកាសទទួលស្គាល់ការពីថ្ងៃអង្គារថាប្រទេសអាហ្វហ្គានីស្ថាននៅតែជាទីកន្លែងមានគ្រោះថ្នាក់ដដែលការលើកឡើងបែបនេះគឺនៅក្នុងសេចក្តីថ្លែងការណ៍បញ្ជាក់ពីការបិទបញ្ចប់បេសកកម្មរបស់កងកម្លាំងអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានរយៈពេល13ឆ្នាំកន្លងមកលោកបានបញ្ជាក់ទៀតថា
ទោះបីជាកងទ័ពអាមេរិកបានបញ្ចប់បេសកកម្មនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក៏ដោយប៉ុន្តែកងទ័ពអាមេរិករួមទាំងកងទ័ពអន្តរជាតិនៅតែមានវត្តមានដើម្បីជួយប្រឹក្សានិងជាជំនួយដល់កងទ័ពអាហ្វហ្គានីស្ថានប្រឆាំងនឹងសកម្មភាពភេរវកម្មកងទ័ពចំនួន 13,000នាក់នៅក្នុងនោះមានកងទ័ពអាមេរិក 13,000 ប្រាំបីរយនាក់និងស្ថិតនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅតែទទួលរងការវាយប្រហារភេរវកម្មជាញឹកញាប់ពីក្រុមភេរវកបើគិតពីសង្គ្រាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថានវិញនោះគឺបានចាប់ផ្ដើមឡើងតាំងពីខែតុលាឆ្នាំ2001គឺមុនពេលដែលមានការវាយប្រហារភូមិភាគដ៏ធំមួយរបស់អាមេរិកមួយខែការវាយប្រហារកាលនោះមានការអះអាងថាបានសម្លាប់ប្រជាជនអាមេរិកជាង 2,000នាក់ ដែលឡែកដើម្បីជាការរួមចំណែកនៅក្នុងការជួយអាហ្វហ្គានីស្ថានប្រយុទ្ធប្រឆាំងនឹងក្រុមតាលីបង់អង្គការណាតូក៏បានដឹកនាំកងទ័ពរបស់ខ្លួនជាច្រើនម្នាក់អន្តរាគមន៍នៅក្នុងប្រទេសអាហ្វហ្គានីស្ថានផងដែរនៅថ្ងៃទី 29 ធ្នូនេះក្រុមអ្នកស្វែងរកបានសន្និដ្ឋានស្រដៀងគ្នាថាយន្តហោះរបស់ក្រុមហ៊ុនអាកាសចរឥណ្ឌូនេស៊ី AAC ជើងហោះហើរខ្ជូស៊ី 8501 បានធ្លាក់ចុះទៅដល់បានសមុទ្រនៃកោះកាលីម៉ាន់តានិងកោះចាវ៉ានៃប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃទី 29 នេះដែរក្រុមអ្នកស្វែងរកបានដាក់ពង្រាយកប៉ាល់នាវានិងអធិភាពកិច្ចការជុំវិញទីតាំងដែលសង្ស័យដើម្បីស្វែងរកជាបន្តសូមស្ដាប់ព័ត៌មានលម្អិតដែលជម្រាបជូនដោយលៀងធីតា មន្ត្រីទីភ្នាក់ងារសង្គ្រោះឥណ្ឌូនេស៊ីបានថ្លែងនៅក្នុងសន្និសីទកាសែតថាជនហោះរបស់ក្រុមហ៊ុនអាកាសចរឥណ្ឌូនេស៊ី AIC ទំនងជាធ្លាក់ចូលក្នុងបាតសមុទ្រនៃកោះកាលីម៉ាន់តានិងកោះចាវ៉ាប្រទេសឥណ្ឌូនេស៊ីមន្ត្រីដដែលបានបញ្ជាក់ថាការសន្និដ្ឋានយ៉ាងដូចនេះគឺផ្អែកលើការវិដំឡៃនៃការស្វែងរកការពីថ្ងៃអាទិត្យ នៅថ្ងៃច័ន្ទទី 29 ខែធ្នូក្រុមស្វែងរកបាននឹងកំពុងធ្វើដំណើរតាមនាវាទៅគៀកទីតាំងដែលបានសន្និដ្ឋាននោះឆ្ពោះទៅខាងកើតក៏បានការអៃឡែននិងក៏កាលីម៉ាន់តាន់លោកបានបន្តថាដើម្បីស្វែងរកទៅដល់បាតសមុទ្របានគឺមានតែនាវាមួយទឹកមកពីប្រទេសអង់គ្លេសបារាំងឬសហរដ្ឋអាមេរិកទេតើមានសមត្ថភាពក្នុងការឈានទៅដល់ចម្រើទឹកសមុទ្រដ៏ជ្រៅនោះប៉ុន្តែទោះជាយ៉ាងណាគ្រាន់តែជាសន្និដ្ឋានប៉ុណ្ណោះបើឲ្យបញ្ជ
ក្រន់តែព័ត៌មានថាជនហោះ ជនហោះអេស៊ីទទួលមនុស្សទាំងអស់រយ៦២នាក់ក្នុងនោះមានអ្នកធ្វើដំណើររយ៥៥នាក់បុគ្គលិក៥នាក់អ្នកបើកបរ២នាក់កុមារ១៦នាក់និងទារកម្នាក់អ្នកដំណើរទាំងនោះភាគច្រើនជាជនជាតិឥណ្ឌូនេស៊ីមានចំនួន១៤៤នាក់ជនជាតិកូរ៉េខាងត្បូងចំនួន៣នាក់ក្នុងនោះម្នាក់ជាទីរក់ជនជាតិអង់គ្លេសម្នាក់ជនជាតិម៉ាឡេស៊ីម្នាក់និងជនជាតិសិង្ហបុរីម្នាក់ជនហោះរបស់ក្រុមហ៊ុន អាកាសចរអេស៊ីបានបាត់ពីប្រព័ន្ធរ៉ាដាបន្ទាប់ពីធ្វើដំណើរចេញពីប្រលានយន្តហោះប្រទេសឥណ្ឌូនេស៊ីបានជិតពីម៉ោងក្នុងទិសដៅទៅប្រទេសសិង្ហបុរីជនហោះបានបាត់ពីប្រព័ន្ធរ៉ាដានៅវេលាម៉ោង៧:២០ប្រឹកថ្ងៃអាទិត្យទី២៨ខែធ្នូកន្លងទៅដែលឡែកយើងមកចាប់អារម្មណ៍ទៅលើទឹកជំនន់នៃប្រទេសហ្វីលីពីនវិញប្រជាជនហ្វីលីពីនរាប់ពាន់នាក់បានជម្លៀសចេញពីទីលំនៅឋានរបស់ខ្លួនដោយសារឥទ្ធិពលន
ព្យុះត្រូពិចមួយនេះបាននឹងកំពុងធ្វើដំណើរឆ្ពោះទៅតំបន់ភាគខាងលិចប្រទេសហ្វីលីពីនក្នុងល្បឿនដប់មួយគីឡូម៉ែត្រក្នុងមួយម៉ោងវាត្រូវគេរំពឹងថានឹងធ្វើដំណើរឆ្លងកាត់ប្រទេសហ្វីលីពីននៅក្នុងរយៈពេល2ថ្ងៃទៀតដោយសារតែឥទ្ធិពលនៃព្យុះនេះជើងខហៅក្នុងស្រុកចំនួន2ត្រូវបានលុបចោលផងដែរនៅថ្ងៃច័ន្ទនេះយ៉ាងណាមិញនឹងមិនទាន់មានរបាយការណ៍ណាមួយបញ្ជាក់ពីការខូចខាតឬក៏អ្នករងរបួសនឹងស
มนตรีจอนกับพวกเกาหลีขังตะบงมันเนี่ยบันประกาศไอ้ดังท้าเนี่ยดำนางเกาหลีขังตะบงนางเนี่ยดำนางเกาหลีขังเจิ้งกรงจูบจอจากเนี่ยสไลปีปัญหาปริบารามระบบเกาหลีแตงปีเนี่ยดามคายมากราชนำปีปอนด์อัปรามขังมกนี่บันทามเลยนี่ก็มีระเบียบวิเดสไลปีแผ่นก้าจูบจมสัตว์เนี่ยเกาหลีแตงปีสาจิตไหมกลายเป็นเมียนการจูบจมการไปคายกงเพียกันลองหมกจีการจูบจมกลายเป็นมินสังเกตบางใจจากได้ปีชนะมวยป้อนประมรอยหาซับดาวมวยป้อนประมรอยหาสบใบจีบันต้าสมสตาปอดเมนปุสดาเดริกาปีเป้งเพ่ง
បតាមការចុះផ្សាយព័ត៌មាននៅលើគេហទំព័រទីភ្នាក់ងារសារព័ត៌មានឆានែល USC បានឲ្យដឹងថាកូរ៉េខាងត្បូងនៅថ្ងៃទី 29ធ្នូនេះបានប្រកាសឲ្យដឹងពីកិច្ចពិភាក្សាជាន់ខ្ពស់ជាមួយកូរ៉េខាងជើងដែលនឹងប្រព្រឹត្តនៅខែមករាឆ្នាំ 2015ឆ្នាំ 2016នេះកិច្ចពិភាក្សាជាន់ខ្ពស់នេះគឺដើម្បីពិភាក្សាបញ្ហាដែលកូរ៉េទាំងពីរកំពុងប្រឈមរបស់កូរ៉េទាំងពីរដែលបានបែកបាក់គ្នាដោយសារសង្គ្រាមបែងចែកកូរ៉េផងដែ
លោកចង់ជួបជាមួយកូរ៉េខាងជើងបាននិយាយថាលោកចង់ជួបជាមួយកូរ៉េខាងជើងនៅក្នុងទីក្រុងសេអ៊ូលឬក៏ទីក្រុងព្យុងយ៉ាងដើម្បីចាប់ផ្ដើមកិច្ចពិភាក្សាដ៏កម្រនេះខ្ញុំសង្ឃឹមថាកូរ៉េខាងជើងនឹងឆ្លើយតបយ៉ាងសកម្មទៅលើសំណើរបស់ខ្ញុំនេះគឺជាការបញ្ជាក់របស់រដ្ឋមន្ត្រីកូរ៉េខាងត្បូងនៅក្នុងសន្និសីទសារព័ត៌មានលោកបន្តថា ពួកយើងចង់ផ្ដើមកិច្ចពិភាក្សាជាមួយគ្នាជជែកពីក្តីកង្វល់របស់ប្រទេសទាំងពីរលោកក៏បានបង្ហាប់ឲ្យដឹងដែរថាសំណើស្តីពីក្រុងការជួបគ្នារវាងកូរ៉េទាំងពីរលោកបានបញ្ជូនទៅឲ្យកូរ៉េខាងជើងរួចរាល់ហើយគួររំលឹកថាកិច្ចចរចាកូរ៉េទាំងពីរលើកមុនបានប្រារព្ធធ្វើឡើងកាលពីខែកុម្ភៈឆ្នាំ2019ជាលទ្ធផលនោះគឺកូរ៉េខាងជើងជាម្ចាស់ផ្ទះសម្រាប់ការជួបជុំសញ្ញិតក្រុមគ្រួសារកូរ៉េដែលបែកបាក់គ្នាក្នុង
បានព្រមព្រៀងគ្នាដើម្បីចាប់ផ្តើមកិច្ចចរចាជាថ្មីក្រោយពេលមានវត្តមានគណៈប្រតិភូកូរ៉េខាងជើងទៅកូរ៉េខាងត្បូងនាឱកាសប្រកួតកីឡាអាស៊ីកាលពីខែតុលា ប៉ុន្តែកិច្ចចរចាដែលប្រំពៃគ្នាត្រូវរង្គោះរង្គើដោយសារតែការប៉ះទង្គិចគ្នានៅតាមបណ្ដោយព្រំដែនកូរ៉េទាំងពីរបន្ថែមលើនេះនៅមានប្រតិកម្មរបស់កូរ៉េខាងជើងជុំវិញការបង្ហោះខិត្តប័ណ្ណអរិគុណរបបដឹកនាំកូរ៉េខាងជើងពីសំណាក់ក្រុមសកម្មជនកូរ៉េខាងត្បូងថែមទៀតនេះហើយគឺជាដើមចមធ្វើឲ្យកិច្ចចរចាកូរ៉េទាំងពីរត្រូវជួបឧបសគ្គយ៉ាងណាមិញកិច្ចចរចាជាថ្មីដែលផ្ដើមមុនដោយកូរ៉េខាងត្បូងនេះគេន
ពីមងអូតមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មន្ត្រីតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VOFM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលនីតិហេតុការណ៍សំខាន់ថ្ងៃនេះស្ដីពីគណៈបកសង្គ្រោះជាតិសម្បូររឿងអាស្រូវនៃចុងឆ្នាំ2019នេះដែលរៀបចំដោយខុនសុភ័ក្របន្តមកទៀតគឺជានីតិសុខភាពដែលនីតិសុខភាពថ្ងៃនេះអ៊ុនសុកឡាននិងនាយីអង្គយល់ដឹងពីវិធីបង្ការនៃការឈឺចាប់ពេលមករដូវចំណែកឯបទយក
ហេតុការណ៍សំខាន់ចុងឆ្នាំ2014នេះគណៈបក្សសង្គ្រោះជាតិមានរឿងអាស្រូវជាច្រើនពាក់ព័ន្ធនឹងគណៈបកដែលរួមមានការលើកឡើងអំពីការបែកបាក់ផ្ទៃក្នុងការចាត់ប្រកាន់អំពើពុករលួយការចេញពីមេដឹកនាំគណៈបកជាដើមតែកតងនឹងការលើកឡើងនិងការចាត់ប្រកាន់ទាំងនេះពន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានច្រានចោលហើយស្នើឲ្យអ្នកដែលចាត់ប្រកាន់នឹងលើកឡើងទាំងនោះបង្ហាញពីភ័ស្តុតាងផងដែរ ជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងខុនសុភៈជាមួយលោកស្រីមូសុខួរនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅជម្រាបសួរលោកស្រីមូសុខួរបាទលោកស្រីបាទខ្ញុំសូមបញ្ជាក់អស់លោកនៃនេះអ្នកស្ដាប់ថាលោកស្រីមូសុខួរគឺជាមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិ លោកស្រីមូសុខួរនៅក្នុងរយៈពេលចុងក្រោយនេះឃើញថាមានព័ត៌មានលេចលឺជាច្រើនទាក់ទងទៅនឹងគណៈបកសង្គ្រោះជាតិដែលរួមគ្នាដោះស្រាយនៅក្នុងប្រទេសបារាំងក៏ដូចជាបញ្ហាចោរប្រកាន់នានាទាក់ទងទៅនឹងបញ្ហាអំពើពុករលួយនិងការបែកបាក់ផ្ទៃក្នុងក្នុងជួរគណៈបកនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះជាដើម
តើអ្វីជាប្រតិកម្មរបស់គណៈបកស្រុជិតតទៅទៅនឹងការចោទប្រកាន់ទាំងអស់នេះបាទខ្ញុំសូមបញ្ជាក់ចិត្តថ្មីម្ដងទៀតរឿងដែលអ្វីដែលនិយាយខ្ញុំសូមឲ្យអ្នកនិយាយនេះយកផ្លាស់ឆ្នាំមកហើយនៅថ្ងៃនេះគឺយើងក្នុងគណៈបកយើងមានគណៈកម្មការវិន័យរបស់យើង ពីព្រោះអ្នកដែលបាននិយាយនេះវាបានសូមខុសតាមច្រើនដងហើយហើយយើងបានសូមឲ្យមានជជែកគ្នានៅក្នុងស្រុកស្រីប៉ាក់ដើម្បីយកផ្កាមកជជែកគ្នាតែយើងមិនអាចឃើញមានផ្កាតាំងតែទៅសោះឈានទៅដល់យើងបានសូមឲ្យជាការជូនដំណឹងថាបើសិនជានិយាយអត់មានការទទួលខុសត្រូវក្រៅពីប៉ាក់ហើយអ្នកនោះជាមិនមែនជាកម្មជនធម្មតាទេ ជាសមាជិកគណៈកម្មការនិយោជកឬអ្នកណាក៏ដោយអ្នកជាអ្នកមានតួនាទីនៅក្នុងរចនាសម្ព័ន្ធរបស់គណៈបកយើងនិយាយអ្វីអំពីរឿងបកយើងត្រូវនិយាយក្នុងតក្កសិនហើយយើងយកផុសតាមគ្រប់គ្រាន់មកដើម្បីគ្រប់ផុសតាមគ្រប់គ្រាន់ហើយបកនៅតែមិនទាន់ចាត់វិធានការឲ្យបានស្រួលទេឲ្យបានត្រូវចិត្តរបស់ខ្លួនទេអានោះយើងយកទៅធ្វើអ្វីនៅក្រៅបកគឺជារឿងរបស់ខ្លួនឯងប៉ុន្តែយើងត្រូវមានការទទួលខុសត្រូវ ដូច្នេះបីដែលវិន័យរបស់បាក់មានគណៈកម្មការវិន័យសមាជិកវិន័យការវិន័យនិងជួបអ្នកដែលបាននិយាយនោះហើយជាចុងក្រោយគឺថាយើងដាក់វិន័យហើយពីព្រោះខុសតាមអត់មានហើយយើងដើរនិយាយអំពីការបំបែកបំបាក់កិច្ចការបាក់បែកនៅក្នុងផ្ទៃក្នុងមានដែលអត់មានទាល់តែសោះបើសិនជាលោកប្រធានលោកអនុប្រធានមានការបាក់បែកគ្នាហេតុអ្វីបានជាលោកប្រធានលោកអនុប្រធានអញ្ជើញទៅគ្រប់ហេតុទាំងអស់ ជួបជាបរិវត្តអញ្ជើញជាបរិវត្តឲ្យមានមតិលើកយកមតិរបស់ជាបរិវត្តដើម្បីដោះស្រាយបញ្ហារបស់ជាបរិវត្តឥឡូវលោកប្រធានលោកអនុប្រធានសំណងស៊ីនិកម្មសុខាអញ្ជើញទៅសហទៅប្រទេសបារាំងដើម្បីជួបជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសបារាំងយករឿងស្ថានភាព បច្ចុប្បន្នជូនទៅដល់សកម្មជនក៏ដូចជាគណៈដឹកនាំនៃគណៈបក្សសង្គ្រោះជាតិនៅប្រទេសបារាំងហើយជួបជាមួយនឹងក្រុមខ្មែរនៅប្រទេសបារាំងជាផ្លូវការជាសាធារណៈបើសិនជាលោកប្រធានលោកអនុប្រធានមានហើយក្នុងផ្ទៃក្នុងយើងបាក់បែកហេតុអ្វីបានជាយើងអ្នកគណៈដឹកនាំយើងទាំងពីររូបហ៊ានទៅប្រឈមមុខ ជាតិនិយាយនៅចំពោះមុខសាធារណជនហើយបើសិនជាសាធារណជនមានអ្វីមកលើកមានបង្ហាញអីថាមានការបាក់បែកមានខុសតាមអ្វីពីការបាក់បែកនេះដោះស្រាយបាទបាទបាទលោកជំទាវអញ្ចឹងមានន័យថាការចោទប្រកាន់ទាំងអំបាមានរួមទាំងលោកស្រីចាក់សុភាពជាដើមនោះគឺមិនមានជាការពិតទេនៅក្នុងគណៈបក្សសង្គ្រោះជាតិមែនទេបាទយើងអត់មានអ្វីដែលជាភស្តុតាងឲ្យយើង យើងនៅក្នុងផ្ទៃតរបស់យើងយើងអត់មានឃើញអ្វីបាក់បែកមានតែឃើញតែបង្កើនឲ្យមានលក្ខណៈពិសេសនឹងធំទៅធំទៅចូលទៅដល់ខិតដែលមានមួយអសនៈលោកប្រធានសំដងទីលោកអនុប្រធានលោកអញ្ជើញទៅណាគឺអញ្ជើញទៅជាមួយគ្នាជាមួយអ្នកតំណាងរៀបបន្តគ្នាពេលវេលាជើងគឺយើងរវល់នៅក្នុងគណៈកម្មការនៅក្នុងសភាតួនាទីជាអ្នកតំណាងរៀបមានរហូតទៅដល់3តួនាទីយើងពេញចុះមូលដ្ឋានគ្រប់ទីកន្លែង អើយើងឃើញមានការបាក់បែកក្រណាពីព្រោះបើសិនជាមានការបាក់បែកដោយដែលជានិយាយនោះខ្ញុំយល់ឃើញថាវាមិនអាចនៅស្ងាត់ស្ងាត់ចឹងបានទេលោកស្រីមួយសុខួរប្រសិនបើខាងអ្នកដែលចោទប្រកាន់នោះគឺគាត់មិនបានយកផុសតាងហើយគាត់នៅតែបន្តដើរនិយាយទៀតលោកស្រីខាងគណៈបក្សរបស់លោកស្រីនឹងមានវិធីនានាអ្វីទៅកាន់គាត់ដែរទេឬក៏បណ្ដេញគាត់ចេញតែម្ដងបាទខ្ញុំបាននិយាយហើយ យើងមានគណៈកម្មការវិន័យហើយគណៈកម្មការវិន័យនឹងជួបមិត្តជាមួយនឹងបុគ្គលនេះនៅពេលឆាប់ឆាប់នេះប្រហែលជាថ្ងៃនេះឬថ្ងៃស្អែកហើយទៅតាមបុគ្គលនីមួយៗចាគណៈកម្មការវិន័យគឺមានវិន័យនៅក្នុងសាខាចាបើហើយយើងអត់មានអោចចង់អោចបាក់បែកយើងអត់ចង់អោចអ្នកណាចេញពីសាខារបស់យើងទេក៏ប៉ុន្តែបើសិនជា ស្នាក់ដឹកនាំណាក៏ដោយណាទាំងលោកប្រធានសំណងស៊ីក៏ដោយបើសិនយ៉ាងស្នាក់ដឹកនាំណាក៏ដោយបើសិនជាយើងគោរពយើងទទួលស្គាល់នៅអ្វីដែលជាការឈានទៅមុខរបស់គណៈបក
dương trai mau để giết khnhi để không cần nặng nặng dương liên khoan dùng cùng nặng khnhi dùng khoan cho áp nhiệt tăng hạt đấy từ cô cần nặng quá xong cô chết thì cần nặng quá cô chết thật tay hơi dương chạy khnhi hơi đau xong tiền đau tay mình sầm gặp đồ khnhi mang tế nhẹ tập ổn nhau nhẹ nào nói có ai yên chắc cho được dương nhặt cao đây cặp con tay được không cả bây giờ dương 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 tay nhặt không sao dương dương khoan xong dương không sao nữa và ở thế bởi vì dễ hay thưa gặp bay được đá nâng mình nó gặp nhau đặt bay tư cho luôn chiều muối nâng trời nào nằm một tiết mà nâng vô vì được hai cái tam đường hơi bạn chẳng lúc xảy ra tha ca cho một căn cửa lò màu ní cứ phụ quán nút cột miền cô bẩm nong ở vây chè lẹ rồi tiết rico trong một bài bạc cái nạp bạc screw chia tay một đống bạn bạn xin chào ông ta bạn nóng hơn là cái mình biết là ông chuyện thầy nói cho mình nhẹ và xem trên liên ca mạng bay là không phải không hay là bay bằng chuyện sinh nhật nữa hay là như là mình nhẹ một một không tốt và tay chưa cần là thay là xem sẽ bị xuống nữa và hai cái thay là biết là xem trên liên ca mạng bay nên là mình này thế là anh có thiết hay là vậy mà khi mẹ đang tái từ nam trên từ nam mà má nên mất xa thiệt nặng chứ nên chưa mùi thía hay bởi sân chiên mình gặp mặt đấy tin lẽ mình chết chết đi bị thua trên Facebook nhé hỏi chồng đã nói được được đăng hỏi từ tháng sầm máy thứ chi sầm máy để lẽ à các bạn thấy mình chết đi bình nhiên như vậy bình nhiên hay bạn đây nhé để tháng cứ kết thúc để nuôi đó đây là hai mẹ đại ta nó chơi tới to chọn nó mới thiệt đấy dạ hai giấc ngon thiên quận ngon dưới hơi nó không cả nạn cam càng dựa bị tốt nhất chia sẻ mà cho cả nạn cam càng dựa đi khai dương đó thì chơi thì nhiệt tới nó không cả nạn cam càng dựa thì chơi thì nhiệt tới ấp thanh hà tê hai giấc có khang nào ấp thanh hà tê lúc xảy mùa sức hùa, lúc xảy bàn lực lãng tạm phí cho là nạc bạc thầm mây đại cổ mong ca nực nông bê lạc hà mũ ni cứ mên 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 tên mên đạp mối đi cứ bà chìa phí sắp rạp kỳ nạc bạc lúc xảy bên mên ca bởi bà rõm đại tế đại là ai chạy kỳ nạc bạc thằng nụ tiên xâm đầy bọc kỳ nạc bạc sức khủy chết đúng bạc dương ạc mên ca phê bà rõm tê chê lạc thị cực chết thật bạc tay dương ạc mên ca phê bà rõm tê dương ạc ạc sạp tô ôi mên lạc thị cực chết thật bạc tay mà tập tư cam bạc chê dương sinh ạc mên ca phê bà rõm tê hỡi cơ tầm tay cơ tầm tay xôm ao dịch kết chia là thị chô rốn co sang là thị tập chia tập tay cơm ới pin tạ tạ mối chô tới cho ngã mối tiết vô tài riêng thật đất vô đặt bằng to để thiết lý dương ập chuối nước nông ở đây đã chia tu sản ngã rừng mối cô ca này là thị tập chia tập tay tê cô ca này là thị tập chia tập tay được đại dương chọn bán cứ dương kết ở đây đã chia thở ra giáo chuyện hãy lấy đại chư ở chấm nâng từ đó chiếc dương và chiếc bộ rạng dương tầm khăn cứ chiếc ba nhà hai rộng đông từ chiếc bộ rạng tá dương bỏ dạng mạch cả hết vào chân chia dương từ đó thì tạng muối từ thua nhãn nít dương khơi ngay trong từ tạng tăng thì nơi xong nào xí cho sật mà lúc chọc trong từ sật mà lúc cho xong khơi chiếc trong từ xong khơi chiếc cho vật vào trò nạc mấy mùi tiết nhưng mơ mở tay dương trong bằng tay cây tiết anh em hai thà dương chưa đã thị thực chiếc thật tay thế lúc xảy mưa sụt hố sản bà miền cái nạp bạc pi lệch chỉ ruộng riêng ở chân nam pi pon đập ram khăm mũi bàn tay sản bà cái nạp bạc lúc xảy nâng miền cà phùng rừng ở bãi khát đất đỏ cái nạp bạc ở bãi lúc xảy đầm bay ở miền cà khang khla chieng muôn muôn sản bà cá bao chân nạn cào nụ bạn nơi khung nông ta phùng rừng này cứ dương cầm phùng rừng chỉ ở chân trời dương phùng rừng tam nạp lượt tháng bằng tay ở miền cái nạp tam cảm phúng dương phùng rừng ở miền nạn bệnh mồm nơi nông dân nhà cầm quan thì tôi dư miên trong tục xa không tầm sát dư miên trong tục xa rất hại cho chị thiên nhiên được bỏ dưỡng dư phòng rừng mà chấm đất cho bệnh được bỏ dưỡng bằng chút mắt dư phòng rừng chưa được chấm chỉ tam bị chưa được bỏ dưỡng dư phòng rừng nhưng tam bị chưa được chấm được chỉ được phơi bén dư khơi được phơi chỉ quạt ngày hơi khiêm can được bắt được bón bởi vì mình tam bị dư được chấm là dư bằng cái nơi nông tạm sập đá miên tập đã được bỏ không chút riêng từ xã ông lê thiết chỉ nhận được nuông nước hay là tự tin nhận được năng riêng khuôn tay năng cứ chỉ nhận lá thu không cả sợi chui bằng rừng bằng hạt bằng rến thiết chỉ nhận được nuông riêng chưa nhận được nuông tâm năng riêng nước hay là bao nhiêu mình đâu bao nhiêu dân cho tới không một đâu là bao nhiêu làm được bao phải tăng hà được không một đâu
dương cho mong sản mát chất nâng khả nạc nước ngoan nâng cập thiên nâng khả nạc sang xa sức khía dương cho tất cả nông nguyên dương thì nông tập hạ bản nắng dương là trà nắng dương chưa khả nạc nước ngoan nâng ai khả nạc chiếc còn rạc sức xa bỏ rạc tế dương khuôn xa nhiệt sức xa bỏ rạc tế dương bản to tất tiết chuyên tất đồ nơi hai bản nhiên a sản mát แต่เมื่อจะยืนไปสำรองได้ลูกตะเกียงลูกอันลูกตะเกียงจึงจบไปว่าโคตรจะดอกเป็นหิ้วมันก็จะรีบขนาดจะรีบตึงตรายเองจึงจบไปอ๋อหายมันลงจึงจะดอกจะหาจะดอกรบยืนบังการในไอ้ใบใบชีกับชีกับลูกจังบานมันพอดคืออันยืนจำอันยืนตัวตัวชุดรบสังเกตยืนถ้ายืนบรรโต ជាមួយស្ពស់ទៅរកអ្វីដែលយើងសន្យាជាមួយប្រជាពលរដ្ឋគឺឲ្យមានការខែតម្រង់គោលជោបអរគុណលោកស្រីមូសុហូដែលបានផ្តល់បទសម្ភាសន៍ដល់វិទ្យុ UFM នៅក្នុងនីតិហេតុការណ៍សំខាន់នៅថ្ងៃនេះខ្ញុំសូមបញ្ជាក់ឲ្យលោកនាងស្ដាប់ថាលោកស្រីមូសុហូគឺជាមន្ត្រីចង្កពោះរបស់គណៈបកអសិរុជាតិសូមអរគុណនិងសូមគោរពលាលោកស្រីបាទចាអរគុណចាចាំលោកនាងទៅនឹងបានស្ដាប់នៅនីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីពី គណៈបកសង្គ្រោះជាតិសម្បូររឿងអាសើនៅចុងឆ្នាំ2014នេះបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ស៊ីម៉ង់ដែលមានគុណភាពខ្ពស់កម្រិតស្តង់ដារមានភាពរឹងមាំជាប់ស្វិតរហ័សទាន់ចិត្តនិងចំណេញថវិកា ស៊ីម៉ង់អូតគឺជាស៊ីម៉ង់តែមួយគត់ដែលចង់ជឿរឹតស៊ីម៉ង់អូតមានមុតសញ្ញាបញ្ជាក់ពីគុណភាពព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VU FM នីតិសុខភាពវត្តតែជារដូវស្ត្រីគឺរាល់ 28 ថ្ងៃម្ដងឬអាចនិយាយបានថាស្ត្រីអាចមករដូវក្នុងមួយខែម្ដងជាប្រចាំ ការមករដូវធ្វើឲ្យស្ត្រីមួយចំនួនមានការឈឺចាប់ខ្លាំងត្រង់ពោះនៅពេលដែលឈាមរដូវប្រចាំខែម្ដងតើស្ត្រីគួរធ្វើដូចម្ដេចដើម្បីបង្ការការឈឺចាប់អំឡុងពេលមករដូវសូមប្រិយមិត្តស្ដាប់ការពន្យល់ពីអ៊ុនសុកឡាននៅក្នុងនីតិសុខភាពដូចតទៅ ការមករដូវគឺជារឿងធម្មតាសម្រាប់ស្ត្រីគ្រប់ៗរូបការមករដូវគឺជាសញ្ញាបញ្ជាក់ថាស្ត្រីពេញក្រមុំហើយ កាលពីមុនស្ត្រីមានអាយុ 17 ឆ្នាំទើបមករដូវប៉ុន្តែបច្ចុប្បន្ននេះមនុស្សស្រីមានអាយុត្រឹមតែ 11 ឆ្នាំឬ 12 ឆ្នាំក៏មានរដូវទៅហើយជួនកាលកុមារីទើបអាយុ 8 ឆ្នាំក៏មានរដូវដែរនេះបាទយោងទៅតាមការបញ្ជាក់ពីអ្នកជំនាញតាមរយៈទស្សនវដ្តីសុខភាពយើងស្ត្រីចាប់ពី 7 ទៅ 10 ថ្ងៃមុនពេលមានឈាមរដូវបរិមាណកាល់ស្យូមជាតិដែកនិងសង្កសី ក្នុងខ្លួនកាន់តែតិចទៅតិចទៅទន្ទឹមនឹងនោះដែរសារជាតិតុងដែងនៅក្នុងរាងកាយនឹងកាន់តែកើនឡើងជាហេតុធ្វើឲ្យស្ត្រីមានអាការៈផ្សេងៗនៅពេលមករដូវអាការៈទាំងនោះមានដូចជាឈឺចាប់តឹងសុដន់ឈឺត្រង់ពោះក្បាលពោះរីកធំជាងមុនបន្តិចមានអារម្មណ៍មួរម៉ៅច្រើនរហូតដល់មានអារម្មណ៍ថារសាប់រសល់នៅក្នុងខ្លួនជាដើម ដំណាក់កាលមករដូវដែលបានជម្រាបជូនខាងលើនេះច្បាស់ណាស់ថាពេលនោះស្ត្រីបានបាត់បង់នូវធម្មពលជាច្រើនដូច្នេះដើម្បីឲ្យសារពាងកាយស្ត្រីមានសភាពល្អប្រសើរស្ត្រីត្រូវបរិភោគចំណីអាហារណាដែលមានសារជាតិមួយចំនួនអាចជួយទ្រទ្រង់ដល់ប្រព័ន្ធរាងកាយបាន ចំណីអាហារទាំងនោះរួមមានដូចជាពពួកកាល់ស្យូមជាតិដែកជាតិសង្កសីវីតាមីន B ឬវីតាមីន C ត្រូវបរិភោគបន្ថែមពីលើអាហារដែលស្ត្រីបរិភោគជាប្រចាំថ្ងៃចំណីអាហារដែលមានផ្ទុកសារធាតុទាំងនោះភាគច្រើនមាននៅក្នុងពពួកបន្លែផ្លែឈើស្រស់ពណ៌បៃតងនិងមាននៅក្នុងពពួកសុទ្ធសាច់ត្រីសាច់សុទ្ធជាដើមអាហារទាំងអស់នេះអាចជួយអាការៈដែលមិនស្រួលក្នុងខ្លួនស្ត្រីទាំងប៉ុន្មានឲ្យស្ថិតនៅសភាពចុះខ្សោយជាងមុនបន្តិចអំឡុងពេលមករដូវស្ត្រីអាចបរិភោគអាហារទៅតាមចំណង់ចំណូលចិត្តដោយមិនចាំបាច់តមនោះទេ ក្រៅពីបរិភោគអាហារឲ្យបានត្រឹមត្រូវអំឡុងពេលមករដូវមានកិច្ចការជាច្រើនផ្សេងទៀតដែលស្ត្រីត្រូវអនុវត្តអំឡុងពេលមករដូវជាធម្មតាស្ត្រីតែងមានរដូវរយៈពេល3ឬទៅ7ថ្ងៃក្នុងមួយខែគ្រាន់តែស្ត្រីមួយចំនួនមករដូវទៀងទាត់ខែនិងមួយចំនួនទៀតមិនទៀងទាត់ខែប៉ុណ្ណោះ ប៉ុន្តែទោះជាយ៉ាងណាក្តីការមានអនាម័យអំឡុងពេលមករដូវត្រូវអនុវត្តដូចគ្នាស្ត្រីទាំងអស់ក៏បីត្រូវមានអនាម័យឲ្យបានច្រើននិងត្រឹមត្រូវបំផុតនៅថ្ងៃមករដូវជាជាងថ្ងៃណាណាទាំងអស់ត្រូវមានអនាម័យពីព្រោះថានៅពេលមករដូវរាងកាយស្ត្រីងាយឆ្លងរោគផ្សេងៗខាងណា
តើតោងតឹងការប្រើប្រាស់សំឡេងអនាម័យវិញស្ត្រីគួរប្រើប្រាស់សំឡេងអនាម័យណាដែលងាយជក់ទឹកបានល្អមិនងាយជ្រាបសើមជាដើមការប្រើប្រាស់នោះទៀតសោតស្ត្រីគួរបដូរជារៀងរាល់ពេល 3 ទៅ 4ម៉ោងម្ដងមិនត្រូវទុកយូរពេកលើពី ពេលមករដូវស្ត្រីគួរបរិភោគចំណីអាហារដែលមានជាតិវីតាមីន B6 ក្រោយអាហាររាល់ពេលអាចជួយកាត់បន្ថយការឈឺចាប់ដើមទ្រូងបានមួយកម្រិតផងដែរមួយវិញទៀតស្ត្រីគួរតែបរិភោគទឹកខ្ញីក្តៅ 3 ដងក្នុងមួយថ្ងៃការបរិភោគទឹកខ្ញីក្តៅនេះអាចជួយកាត់បន្ថយការហើមពោះនិងការឈឺចាប់ពោះជាដើមដោយឡែកការបរិភោគអាហារពពុះម្សៅដែលមានដូចជាពពុះបាយសជាដើមពេលមានឈាមរដូវមានសារៈសំខាន់ណាស់ព្រោះវាអាចជួយសម្រួលដល់រាងកាយរបស់ស្ត្រី ដំណើរការទៅបានយ៉ាងល្អប្រសើរនៅក្នុងនោះការបរិភោគចេកទុំក៏មានសារៈសំខាន់ណាស់ដែរពីព្រោះវាអាចជួយសម្រួលដល់ការបន្ទោបង់ដែលជាផ្នែកមួយអាចជួយកាត់បន្ថយការឈឺចាប់ពោះបានមួយកម្រិត ជាការកត់សម្គាល់អាការៈឈឺនៅពេលមករដូវស្ត្រីមួយចំនួនពិបាកនឹងទ្រាំខ្លាំងណាស់ស្ថិតក្នុងស្ថានភាពពិបាកទ្រាំយ៉ាងដូចនេះស្ត្រីយើងអាចប្រើប្រាស់ថ្នាំមួយចំនួនដើម្បីសម្រួលដល់ការឈឺចាប់ពោះប៉ុន្តែប្រសិនបើអនុវត្តវិធីខាងលើនេះហើយនៅតែមិនទទួលបានប្រសិទ្ធភាពទៀតនោះហើយកាន់តែឈឺពោះខ្លាំងឡើងស្ត្រីត្រូវទៅកាន់មន្ទីរពេទ្យដើម្បីប្រឹក្សាជាមួយអ្នកឯកទេសក៏ដូចជាអ្នកជំនាញខាងរោគស្ត្រីធ្
ដែលអាចធ្វើឲ្យស្ត្រីធូរស្បើយឡើងវិញបាន ចាំលោកអ្នកនាងទៅនឹងបានស្ដាប់នៅនាទីសុខភាពថ្ងៃនេះស្ដីពីគួរយល់ដឹងពីវិធីបង្ការនៃការឈឺចាប់ពេលមករដូវព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានឈានមុខ សន្សាខ្ញុំមានកម្រងសាងសង់អាគារធំនៅម្ដងនេះហងសួយយ៉ាងម៉េចដែរអោះលីអូបងតាអាគារលូតទៅទៅផាស៊ីម៉ង់អុកណាហ៎ស៊ីម៉ង់អុកអាស៊ីម៉ង់អុកគង់ណាភិបល្អពីហោស៊ីងុកស៊ីម៉ង់អុកសួរបើសេចក្ដីបែកហាក់ណែងលីអូហឹងវំសំនឹងពេលខែលុយកាក់ទីកោះលីអូបងផុសស៊ីញាប់ការសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ង់អុកហ៎លីអូណាស់សួរអត់ទៅស៊ីម៉ង់អុកគុណភាពចំណាត់ថ្នាក់លេខ 1 បទយកាការចែកខិតប័ណ្ណជាវិធីសាស្ត្រមួយដើម្បីផ្សព្វផ្សាយពីដំណឹងផ្សេងៗរបស់ក្រុមហ៊ុនឬស្ថាប័នណាមួយជាក់ស្ដែងក្នុងរយៈពេលនៃពិធីបុណ្យគ្រីស្ទម៉ាស់និងឆ្លងឆ្នាំសកលនេះយើងសង្កេតឃើញមានការចែកខិតប័ណ្ណខូសនាពីកម្មវិធីបញ្ចុះតម្លៃទំនិញផ្សេងៗទន្ទឹមនឹងនោះការចែកខិតប័ណ្ណតាមដងផ្លូវក៏មានមតិរិះគន់ពីសំណាក់ប្រជាពលរដ្ឋមួយចំនួនផងដែរជាបន្តសូមស្ដាប់បទយកាដែលរៀបចំឡើងដោយរ
ចែកខាត់បាន់ភាកច្រើនធ្វើឡើងនៅតាមភ្លើងស្តុបមួយចំនួនជាក់ស្ដែងនៅចិត្តដំណាក់ចុងឆ្នាំនេះយើងក៏ឃើញមានផងដែរនៅតាមដងផ្លូវមួយចំនួនក្នុងរាជធានីភ្នំពេញមានការដាក់តាំងលក់នៅផលិតផលបញ្ចុះតម្លៃព្រមទាំងមានការចែកខាត់បាន់នៅតាមដងផ្លូវដែលកំពុងតែធ្វើចរាចរណ៍តែម្ដងការចែកខាត់បាន់នេះគឺធ្វើឡើងដោយមិនបានគិតអំពីសុវត្ថិភាពអ្នកចែកនិងអ្នកធ្វើដំណើរនោះទេកត្តាទាំងនេះ បានធ្វើឲ្យអ្នកបើកបរមួយចំនួនជាពិសេសអ្នកបើកបរម៉ូតូមានការព្រួយបារម្ភយ៉ាងខ្លាំងលើទង្វើរបស់អ្នកចែកចាយខណៈដែលឡានម៉ូតូកំពុងតែធ្វើដំណើរលោកសវណ្ណរាជាអ្នករស់នៅម្ដុំផ្សារដេប៉ូបានប្រាប់ពីគំនិតរបស់គាត់ថាការធ្វើបែបនេះមិនត្រឹមតែផ្ដល់គ្រោះថ្នាក់ទាំងសងខាងនោះទេតែវាបានធ្វើឲ្យមានការបាត់បង់នូវសម្ដាប់ធ្នាប់សង្គមនិងប៉ះពាល់ទៅដល់បរិស្ថានផងដែរ มันมีการใช้สถาบันทางตรงเลยคือเรื่องที่ทำให้เราอ่อนที่มุ้ยคือเพื่อเอาไอ้ตัดบังสำหรับงอนเลยตามเพลย์เนี้ยใช่ไปดูยิงดาใช้ไฟในตามเพลย์เนี้ยเติมเติมมีความร่มใช่ไอ้มุ้ยเบี้ยคือการประจอมเมื่อไปยิงใช้เลยเรียกว่าเพลย์เนี้ยเนี้ยตาเขาก็อ่านเหมือนก็บอกเจ้าอย่างอ่ะใช่เติมเพื่อเอาตามเพลย์ตามไปนี่มีปฏิกรรมดีอ่อนอย่าง ជាការពិតណាស់ការចាក់ចម្រៀងទាក់ទាញលឺៗ
ដើម្បីផ្សព្វផ្សាយពីផលិតផលរបស់ក្រុមហ៊ុនរបស់ខ្លួនក្នុងឱកាសជិតឆ្លងឆ្នាំសកលព្រមទាំងមានទាំងការចែកខិត្តប័ណ្ណផ្សព្វផ្សាយផងនោះគឺធ្វើឲ្យប្រជាពលរដ្ឋបានដឹងអំពីព័ត៌មាននៃផលិតផលរបស់ក្រុមហ៊ុនខ្លួនបានយ៉ាងឆាប់រហ័សប៉ុន្តែបើយើងមើលទៅលើក្រដាសផ្សព្វផ្សាយឬក្រដាសខិត្តប័ណ្ណទាំងនោះត្រូវបានហៅពីវាពាក្យកាលនៅពេលដែលអ្នកទទួលបានបោះវាចោលទង្វើបែបនេះបានធ្វើឲ្យខូចបរិ
bàn bằng chính tế sản ảnh hàng lưu đại thẻ. Cả trại khả tập bàn này, cứ viên mình tăng trong nội bởi chú miến nâng áo vết chú miến. Trong bộ trong nội bởi chú miến, cứ ai bắt đầu chung nơi đầm nâng lõ. Tại trong nội áo vết chú miến, cứ bắt đầu nơi cả cổ thân ảnh chá cho chị đàm. Bởi vậy, bà phò lõ viên đo đầm nâng lõi dương nhưng á. Dù là tụi bà đầm nâng, thamay đưa dịch cao phòng mẫu sân này chắc là dương. Mình hàng hát toàn khác thì mình cho đầm lại nhớ nhưng ai được tinh từng đây nâng lại nâng bà này thao thao nhé. Và chùm nội ảm viên chùm miến thì tức là dương của bông chi con chi chùm một to thôi đầm nào chứ. Sẽ kê mốc họ, họ dự dơ chứ dương hiệp được chặt hạt căn này cả trẻ nó nguy thơ là dương. Bật bông ác mà ở đây không cả bật bò chứ không thấy ai cụ thế này chứ. Cú mình chạy thà còn lòng mốt mình toàn miền cả rừng này cửa thân nạng cho nà chó đại bản đà một bí ca chạy khẩn đập bán được tạm đồng phát đại công phụng tài cho nà chó nụ tì. Phần tài sẽ cảm ơn phép thằng ní, ai chỉ rừng hôn hẹt mũi, đòi bực lá, nẹ cháy bán cho nơi cần đạp lớn đại công phụng tài thú vô đâm nà. Sẽ cảm ơn phép bản ní, thú vô ai bởi chứa bố rốt môi chung nốt mình cả bởi bản ẩm. Dù bởi chôn mùi rút bản lực lăng thà, cú phạp đô ca chạy tạm đồng phát xa thê rà nạ, ปรากฏกระแทกการจ่ายตามเพลิงสต็อปวีอาจมีสวัสดิภาพจีเจียงการจ่ายตามดองเพลิงบาดจำนวนเพียงบาดจ้องสนมโปสำหรับในใจเล็กขัดบานตามดองเพลิงไปได้ไปเชื่อประวัติกระโปรงเดือดฟูน้ำหน้ากดหดใจสมัยกดบัตรสนไอ้กดสบกดแอในการจ่ายเล็กขัดบานบัตรนั้นกดอาจจะจ่ายในตามสต็อปหรือไปสต็อปยังมีเพลิงตัวบานเป็นช็อปยังอาจจะจ่ายยังเวลาปะปอลอาจจะอัดอาจจะบรรดาอาจมีกรุณาซิมเซย์บัตรสนกดจ่ายตามดองเพลิงดึกช่างมันยีแข็งเลยมันจังไปได้กดจ่ายนั้นไปได
ដែលមានអ្នកនៅខាងអាចបណ្ដាលយើងខាត់បងថាវការនិងលបុះដៃលបុះជើងអាចបណ្ដាលឲ្យគ្រោះថ្នាក់ដូចគ្នាទាំងអស់នេះគឺជាការលើកឡើងនៃការប្រួយបារម្ភរបស់ប្រជាជនលើបញ្ហាចែកខិតប័ណ្ណនៅតាមដងផ្លូវដែលកំពុងចរាចរណ៍វាអាចផ្ដល់ភាពគ្រោះថ្នាក់ខូចសន្តិភាពសង្គមនិងខូចបរិស្ថានតែនេះគ្រាន់តែជាការប្រួយបារម្ភប៉ុណ្ណោះព្រោះថាសកម្មភាពផ្សព្វផ្សាយនៅតែមានដដែល ដោយមិនទាន់មានឃើញចំណាត់ការណាមួយដែលហាមឃាត់មិនឲ្យក្រុមហ៊ុនមួយចំនួនផ្សព្វផ្សាយខិតប័ណ្ណនៅតាមដងផ្លូវសាធារណៈនោះទេចាន់លោកអ្នកនាងទៅនឹងបានស្ដាប់នៅនាទីបទយកការថ្ងៃនេះស្ដីពីប្រជាពលរដ្ឋថាការចែកខិតប័ណ្ណតាមដងផ្លូវអាចបង្កគ្រោះថ្នាក់ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំ តែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់អូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ព្រៃមិត្តអ្នកស្ដាប់គីទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោគនឹងចូលមកដល់ទីបញ្ចប់ហើយជាបន្តនាងខ្ញុំសូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញព័ត៌មានជាតិសំខាន់ៗមានដូចជាក្រោយពីបានលេចឮព័ត៌មានថាគណៈបក្សសង្គ្រោះជាតិបែកបាក់ផ្ទៃក្នុងដោយសារតែអំពើពុករលួយកັບកេងលុយរាប់លានដុល្លារតែម្នាក់ឯងរបស់លោកសំរងស៊ីរួចមកបានធ្វើឲ្យប្រជាពលរដ្ឋបញ្ចេញនៅទស្សនៈផ្សេងៗគ
tế tạm mê đất nam Afrik khẳng thật bông lúc nên xuân mên đề lá. Đại thơ lăng đại sân tế vị thi mà mình cao sắp phơm khía. Nâng ách thơ ca chú mùi khía bàn toàn tiết nơi bây đẹp bạc bạc trang trên đất nào. Cả thay bạc mít bảo lục xóm ràng xí bàn thơ lăng đặc nông cạch bạc chung chú mùi nâng sạc cao một chút kè nẹp bạc sân gửi chết nơi bạc tế bà rắng cao bình thay tìm bạc phay bạc phí khai thân nụ. Tụng tâm nâng ních lục xóm ràng xí hay đảm bây chuyên tờ đốc can xâm rạch cổ đài ní, xong cổ chết trai tài rụp rùm khía, bà mình rụp rùm khía tên nút, nâng mình ai xâm rạch cổ đài bàn lời. Nơi thay tì xam sắp khai thân nô ní, bật sắp hiên nâng bánh to xa mai bật chung bình ăn lược tì bà mối, bật sắp hiên nì tì ca tì bấy sday bì ca bì nít, nâng ai dự bó lờ sạc đề phương chấm áp cho ra cho phơ cô kram ạ thập bà đầy phép lục sai chống, anh ủ bật thiên tì môi nây bật sắp hiên, nì bà dông tam sạc đề chung đầm nâng rồi bật sắp hiên cho thay tì mà phê bà mốt khai thân nô. Đã lại nghĩa mộc chạp ả rám lờ bọt đầm miên ăn trả chết xâm khăn vĩnh.
ក្រសួងអប់រំម៉ាឡេស៊ីបានប្រកាសថាឆ្នាំសិក្សា2015នេះនឹងពន្យាពេលចូលរៀន1សប្តាហ៍ការពន្យាពេលនេះគឺដោយសារតែទឹកជំនន់បានវាយលុកសាលារៀនធ្វើឲ្យសិស្សនិងគ្រូបង្រៀនពិបាកធ្វើដំណើរម្យ៉ាងទៀតឪពុកម្ដាយសិស្សមួយភាគធំកំពុងជម្លៀសខ្លួនទៅរកតំបន់មានសុវត្ថិភាពដើម្បីជៀសផុតពីគ្រោះទឹកជំនន់នេះយើងមកចាប់អារម្មណ៍ទៅលើប្រទេសអាហ្វហ្គានីស្ថានវិញ និយាយនៅក្នុងសេចក្តីថ្លែងការណ៍លោកបារ៉ាអូបាម៉ាបានបញ្ជាក់ថាប្រទេសអាហ្វហ្គានីស្ថាននៅតែជាប្រទេសមានគ្រោះថ្នាក់ដដែលត្បិតសម្ព័ន្ធកងទ័ពអន្តរជាតិដែលដឹកនាំដោយអាមេរិកដើម្បីប្រឆាំងក្រុមភេរវកបានបញ្ចប់បេសកកម្មរយៈពេល13ឆ្នាំក្នុងប្រទេសអាហ្វហ្គានីស្ថានក្តីប៉ុន្តែវត្តមានកងទ័ពអន្តរជាតិនៅតែមានក្នុងប្រទេសមួយនេះដើម្បីជួយរក្សាសន្តិសុខ ព្រឹត្តិការណ៍អ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណភក្តីភាពរបស់អស់លោកអ្នកនាងដែលបានចំណាយពេលតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនាហើយក៏សូមបញ្ជាក់ថាក្រៅពីការស្ដាប់ព័ត៌មានតាមរយៈរលកធាតុអាកាសលោកអ្នកនាងក៏អាច
nhóm trên sự chỉ ta nẹ đặc nôm cam về thịp sái, bòm trang xã hạ cà rây này bỏ đầm mình tàng ốc, xôm ọ cún, xôm cổ rụp lìa. Cám vị thịp bỏ đầm mình, ốc bất thông đói. Khi mong ổn, thì mất phần nhà bình chạy vì quân nợ phiệp. Bị xá tức bò rợt sọt ao răng, rùm cầm lăng khả nha đạm bay bằng nút sạch thò. Easy come, chỉ phần nạch mùi, nấy xa hạ cung rồi bọn nè.